ថ្ងៃប្រវត្តិសាស្ត្រសម្រាប់កម្ពុជាដែលថ្ងៃនេះអ្នកមាននានាការនយោបាយផ្សេងគ្នាពិសេសគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងបានឲ្យនិយមន័យខុសគ្នា លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាថ្ងៃ7មករាជាថ្ងៃរំដោះប្រជាពលរដ្ឋខ្មែរទាំងមូលឲ្យរួចពីជីវិតក្នុងរបបខ្មែរក្រហមកាប់សម្លាប់មនុស្សដែលប្រជាពលរដ្ឋខ្មែរត្រូវតែទទួលស្គាល់ថ្ងៃនេះហើយលោកបានប្រមានថាអ្នកដែលប្រឆាំងថ្ងៃ7មករានោះគឺជាអ្នកដែលមានសម្ព័ន្ធភាពជាមួយគណៈបក សំទោសជាមួយខ្មែរក្រហមយ៉ាងនេះក្តីអ្នកច្បាប់លើកឡើងថាពលរដ្ឋខ្មែរមិនអាចបំភ្លេចថ្ងៃ7មករាបានទេព្រោះថាថ្ងៃ7មករាជាថ្ងៃដែលកងទ័ពវៀតណាមឈ្លានពានទឹកដីកម្ពុជាចាលោកទីនហ្សាការីយ៉ាមានសេចក្តីរាយការណ៍ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកថ្ងៃ7មករាជាថ្ងៃប្រវត្តិសាស្ត្រសម្រាប់ប្រជាពលរដ្ឋខ្មែរទូទៅដោយលោកប្រមានអ្នកដែលប្រឆាំងថ្ងៃ7មករាថាអ្នកនោះមានសម្ព័ន្ធភាពនឹងរបបប្រល័យពូជសាសន៍ខ្មែរក្រហម លោកហ៊ុនសែនថ្លែងដូច្នេះនៅក្នុងពិធីសម្ពោធសាងសង់អគាររដ្ឋបាលនិងហេដ្ឋារចនាសម្ព័ន្ធខេត្តថ្មីគឺខេត្តត្បូងឃ្មុំនៅព្រឹកថ្ងៃទី5មករាថាថ្ងៃ7មករាមិនមែនជារបស់គណៈបកប្រជាជនកម្ពុជាផ្ដាច់មុខនោះទេថ្ងៃ7មករាជារបស់ប្រជាពលរដ្ឋខ្មែរទាំងអស់លោកហ៊ុនសែនបញ្ជាក់ថានយោបាយឆ្នេះឆ្នេះរបស់គណៈបកប្រជាជនកម្ពុជាជាឧទាហរណ៍មួយក្រំតែចង់រំលាយចោលអង្គការចាត់តាំងនយោបាយនិងយោធារបស់ប៉
ពលពតដែលប្រឆាំងនឹងអ្នកដែលប្រួរលំលោមពលពតយ៉ាងមានន័យថាយុធាខ្មែរក្រហមមួយចំនួនបានធ្វើជាអភិបាលខេត្តដូចជាករណីលោកអ៊ីឈៀនជាដើម សហពលពតតែប្រឆាំងនឹងអ្នកដែលប្រួរលំលោមពលពតយ៉ាងមានន័យថាម៉េចគឺវាមានន័យថាជាសម្ព័ន្ធភាពនៃរបបពលពតយ៉ាងសូមបញ្ជាក់ឡើងវិញថ្ងៃ7មករាគឺជាថ្ងៃរបស់ប្រជាជនកម្ពុជាដែលសហពើមរបបប្រឡាយពូជសាសន៍ពលពតទុយទៅវិញវាជាសម្ព័ន្ធមិត្តរបស់ពលពតក្នុងពេលដែលគេប្រឆាំងនឹងអ្នករួមរំលោមរបបពលពតហើយថ្ងៃ7មករាមិនមានក្រៅពីរបបពលពតមិនមានអ្នកយកអ្នកណាធ្វើជាសត្រូវទេព្រោះ ទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមមានចំពោះអ្នកប្រឆាំងថ្ងៃ7ខែប្រាំពីរមករានេះនាវិភាកអ្នកច្បាប់មួយចំនួនព្រមទាំងគណៈបកប្រឆាំងផងចាត់ទុកថ្ងៃ7មករាជាថ្ងៃដែលកងទ័ពវៀតណាមឈ្លានពានទឹកដីខ្មែរទៅវិញប្រធានគណៈកម្មាធិការពង្រឹងវិស័យច្បាប់ដើម្បីការពារសិទ្ធិមនុស្សនៅកម្ពុជាលោកមន្តធិរិទ្ធីចាត់ទុកការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាជារឿងមិនត្រឹមត្រូវលោកបញ្
ในวิพีเรื่องลางทานในขนมนาการนี่เนนโยบายใครแต่มันจับอัมพีการประกาศอ้อยปลอดขมายดังกลวิดน้ำโดยสาธารณประพิมพ์เมกราเมียนเรื่องอาคมบังในปีกลายขนมโปรดทานอเปลนุบาวิดน้ำเป็นไวขมายกระห้องตีขมายกระห้องก็เป็นอ้อยวิดน้ำบานสอกได้ทวีสังเครียมในขนมประเทศวิดน้ำหายสังเครียมลงรายการลางในตามบันไดพรมแดนหนึ่งมันอ้อยวิดน้ำอภิวัตเอาไว้บานอุตีกลายเป็นนิตย์วิดน้ำใบขมายกระห้องขนมโคตรบ่มนองจองทวีจีบองทมเนินโดยจันได้หาทากาลโนวิดน้ำเมียนสหพิบโซเวียตในปีกลายข
ការបាក់អោយប្រជាពលរដ្ឋខ្មែររៀនពីប្រវត្តិសាស្ត្រពិតរបស់ខ្លួនគឺជារឿងសំខាន់បំផុតដើម្បីអោយប្រជាពលរដ្ឋបានដឹងអំពីប្រវត្តិសាស្ត្ររបស់ខ្លួនកាន់តែច្បាស់ជៀសវាងបញ្ហាអតីតកាលកើតឡើងសម្រាប់អ្នកនៅជំនាន់ក្រោយទៀតហើយត្រូវបញ្ចប់ការបកស្រាយផ្ទុយគ្នាដល់នាំឲ្យខ្មែរបែកបាក់នោះខ្ញុំទីនសាការីយ៉ាវិទ្យុអាស៊ីសេរីពីទីក្រុងភ្នំពេញចា៎